បាទខ្ញុំជឿថាបងប្អូនយើងភាគច្រើនធ្លាប់ទៅឮធ្លាប់ទៅឮអំពីអឺឬក៏ឃើញរូបផ្កាថ្កុលឬក៏អ្នកខ្លះហៅថ្ពុលប៉ុន្តែប្រហែលជាមិនសូវដែលបានឃើញផ្ទាល់ក្នុងភ្នែកទេបាទនេះគឺជាអឺដើមថ្កុលដែលខ្ញុំបានដាំតាំងពី ឆ្នាំ2016មកឥឡូវពាក់កណ្ដាលឆ្នាំ2016ឥឡូវពាក់កណ្ដាលសង្កពាក់កណ្ដាល2025ហើយអឺហើយដាំទៅក៏វាមានអឺផ្លែមានផ្កាហើយថ្ងៃនេះខ្ញុំចង់បង្ហាញរូបផ្កាថ្កុលនិងផ្លែថ្កុលឲ្យបងប្អូនយើងខ្លះដែលមិនបាន ឃើញផ្ទាល់ហ្នឹងបានឃើញនៅក្នុងវីដេអូនេះបាទអញ្ចឹងយើងមើលយើងមើលពូជផ្កាសម័យអង្គរយើងតាមពិតទៅឃើញរូបដែលគេផុសឬក៏គេថតឬក៏ចម្លាក់នៅលើជញ្ជាំងប្រាសាទហ្នឹងមើលទៅធំណាប៉ុន្តែជាក់ស្ដែងគឺផ្កានេះគឺទូចមែនតែនបាទទូចទូចទេបើប្រៀបធៀបជាមួយកញ្ចក់ខ្ញុំយើងមើលកញ្ចុំផ្កានេះណាណាកញ្ចុំ កញ្ចុំផ្កាហ្នឹងប្រៀបធៀបជាមួយអឺមើលកញ្ចក់មេដៃខ្ញុំហ្នឹងប្រហែលជាប្រប៉ិនកញ្ចក់ដៃហ្នឹងឯងបាទអញ្ចឹងផ្កាផ្កាសម័យអង្គរហ្នឹងគឺអឺទូចទេបាទខ្ញុំអត់ដឹងថាហេតុអីបានជាដូនតាយើងយកផ្កាហ្នឹងទៅឆ្លាក់នៅលើជញ្ជាំងប្រាសាទឬក៏ក្លាយទៅជា ក្បាច់លម្អរបស់អប្សរាដែលមានឆ្លាក់នៅតាមប្រាសាទបុរាណអឺបើបងប្អូនណាបានដឹងអំពីលក្ខណៈពិសេសនៃផ្កាថ្កុលហ្នឹងសូមជួយប្រាប់ផងហើយអឺនេះផ្លែវាបាទខ្ញុំដាំរយៈពេលជិត10ឆ្នាំនេះឃើញអឺផ្លែល្អមែនតែនផ្លែទាំងកញ្ចុំទាំងកញ្ចុំហើយ ផ្លែក៏មិនធំប្រហែលដែរបាទផ្លែប្រហែលជាប៉ិនប៉ិនមេដៃអឺរៀងកតុកកតុកអឺតម្រង់នៃហ្នឹងស្តៀងអឺផ្លែល្មុតបន្តិចស្តៀងផ្លែសេដាបន្តិចប៉ុន្តែទុយទុយទេបាទប៉ិនប៉ិនបើនិយាយទៅតូចជាងមេដៃបាទប៉ិនប៉ិនកូនដៃខ្ញុំហ្នឹងហើយផ្លែកញ្ចុំកញ្ចុំច្រើនណាស់បើពេលទុំទៅ